យើងមកអានទៅអានទៅនេះដូចចង់វិញទៅហើយកាមីអានេះនេះគេណោះឥឡូវខ្ញុំដល់ហើយគេដូចសរាយអូយឈ្ងុយហៅបាយសបកហ្នឹងគឺបាយដល់គ្នាឥឡូវយើងមកដល់ហាងបាយនេះយើងមកអានទៅអានទៅនេះហាងបាយគេឡើងស្អាតមកដូចនៅជប៉ុនសោះមួយទៀតខ្ញុំញ៉ាំបាយហើយខ្ញុំទៅដល់ឈុតទៀតហើយមកហោមកហោគេទៅណាទៀតជួយពីណា កាហ្វេមាត់ទឹក មកទឹក ហាងកាហ្វេមាត់ទឹក លើភ្នំនេះ អ่ะយើងនៅលើភ្នំណាឥឡូវយើងនៅលើភ្នំស្រាប់ហើយហើយដល់ពេលហើយបានចេញពីកន្លែងហាងកាហ្វេមាត់ទឹកហ្នឹងទៅកន្លែងអឺគេហៅថាអឺ Clown Sea Body OK បងនេះអ្នកទាំងគ្នាមកមកហូបពេលថ្ងៃរបស់ My Travel និយាយទៅគឺថាច្រើនមកហើយសំខាន់ឆ្ងាញ់ឆ្ងាញ់ទាំងអស់តែម្ដងដោយសារតែខាងក្រុមហ៊ុនគេគឺថាបានរស់ឲ្យយើងហើយអ្នកគ្នាញ៉ាំដល់ចង់បាច់ពោះអ្នកគ្នានេះនេះតើហូហាហាងមានសិឈូឆាខាស្បៃនេះតោះគ្នាញ៉ាំបាយហើយគឺខ្ញុំមកឆ្លៀតដល់ខអាដោយសារតែគេត្រូវទៅដើរលេង3 4កន្លែងទៀតមានតែកូនវលីនេះមួយគឺថាវិចទៅគ្រប់ទីកន្លែងចារោបហ្នឹងណាខ្ញុំលោនៅខ្មែរតឹងអ្នកគ្នា មកឡូនៅវៀតណាមពាក់មកគឺថាតឹងមកតហឹងនេះមើលឡើងចង់ខ្លះមកខ្ញុំណាស់តែទៀតអីចាខ្ញុំណាអូនេះតគ្នាមិនអោយតង់មួយកៅបើចុះពីលើឡានក៏ញ៉ាំឡើងឡានក៏ញ៉ាំញ៉ាំគ្រប់ទីកន្លែងហើយទៅគឺថាខ្ញុំសុំទៅសើហ្មងខ្ញុំជិះឡានហ្នឹងគឺថាអង្គុយមើលតែផ្កាគេទេនិយាយទៅសុំទៅសើក្នុងខេត្តនេះតែម្ដងអ្នកគ្នាខេត្តដាឡាមិនថាទីកន្លែងណាទេគឺថាពោពេញទៅដោយផ្កាតែម្ដងហើយខ្ញុំមកដើរលេងជាមួយនឹងក្រុមហ៊ុន My Travel លើកនេះគឺថាលើកទី3ហើយស្រួលដើរខ្លាំងមែនតើហ្មងនេះតគ្នានេះហាងកាហ្វេគេខ្ញុំមកដល់ចាហើយឥឡូវណាគេមកវិញតោះយើងត ទៅញ៉ាំមែន ឡើយចង់ប្រេះមក ចុះបងឯងថាឈប់ញ៉ាំហើយ ចាំទៅខ្មែរអូអីគេណាខ្ញុំចង់ធ្លក់ស្កំទៅចង់វិញទៅហើយកាមីអានេះនេះខ្ញុំទៅហាងកទូអូគឺដូចអីគេយ៉ាងខ្ញុំទៅញ៉ាំនៅកន្លែងបិណ្ឌទៅនេះតោះគ្នាមកផ្លែ strawberry គេគឺថាផ្លែធំធំខ្លាំងមែនតើហ្មងហើយនេះគឺខ្ញុំចាត់ការទិញមួយកែវតែម្ដងយើងបាន strawberry ហើយឥឡូវហ្នឹងគឺយើងដើរចូលទៅខាងក្នុងដើម្បីវាយត្រាអ្នកគ្នាដើម្បីចូលទៅខាងក្នុងមកដល់នេះគឺថាហាងកាហ្វេគេយទៅគឺថាស្អាតខ្លាំងមែនតើមានទឹកធ្លាក់មានអីទៀតហាងកាហ្វេគេសុទ្ធតែផ្កាហើយមានទឹកធ្លាក់ហូរមកពីលើភ្នំទៀតនេះតោះគ្នាបរិយាកាសនៅហ្នឹងគឺថាត្រជាក់ត្រជុំខ្លាំងមែនតើហ្មងគឺថាទឹកធ្លាក់ហ្នឹងឯងហូរមកពីលើភ្នំតែម្ដងអ្នកគ្នាសំខាន់គេដាំផ្កាគៀងគៀងចង់ទីហាងកាហ្វេនេះគឺថាយើងអាចមើលត្រីហើយកយកូនទេសភាពបានគេមានរៀបចំតុកៅអីអង្គុយនៅមាត់ទឹកហ្នឹងណាអ្នកគ្នាហើយមានតូបលក់អីមកទៀតជួយគេហ្នឹងស្រាយដូចស្លឹកឈើហើយពេលកំងគឺថាអ្នកលក់នៅហ្នឹងគឺអត់បាននិយាយភាសាអង់គ្លេសអ្នកគ្នាគឺនិយាយភាសាវៀតណាមសុទ្ធមកខ្ញុំក៏បានប្រើ Google Translate ក៏ដូចជា Casio ទៅព្រោះអត់ចេះនិយាយភាសាវៀតណាមតែអ្នកគ្នាហើយយើងធ្វើដៃធ្វើអីចឹងណាអ្នកគ្នាខ្ញុំយកមួយឥឡូវខ្ញុំដល់ហើយគេនេះគាត់ខ្ចប់មកឲ្យយើងហើយចាខ្ញុំទិញបានញ៉ាំហើយយើងបានណាទីបំផុតខ្ញុំមកភ្លក់នៅមុខតូបគាត់ចង់នឹងថាហ្នឹងគេយើងមកភ្លក់ហ្មងតែចង់ មកខ្ញុំទៅខាងហ្នឹងគេខាងក្រៅខ្ញុំមានហាក់ដូចសារាយខាងក្នុងដូចសុឈូនប្រាំញ៉ាំតាតើឥឡូវខ្ញុំទៅរកញ៉ាំតាទីនោះគ្នាគេមានតូបទីតូបអីចឹងណាតូបនេះឲ្យគេរបៀបឲ្យមកដល់ក្នុងនៅជប៉ុននៅវៀតណាមណាណាអ្នកលក់ខសងគេក៏តំណងអានេះតំណងយកមកនំអូយឈ្ងុយអូយម្ល៉េះ Hello. អឺនឹងតំណង ហ្នឹងមិញតារាងហើយទិញនំផ្លែគេមកគ្នានំទិញមកនេះមកគ្នាមកគ្នានេះស្អីគេនេះទិញមកមិញហ្នឹងអានេះមិនបាញ់តារាងណាខ្ញុំគិតថាសបកហ្នឹងគឺបាយជាអង្គអ្នកនរគ្នាឥឡូវហ្នឹងគឺខ្ញុំឡើងទៅយកកាហ្វេសិនដោយសារត្រាហ្នឹងគឺយើងអាចយកទៅដូរកាហ្វេបានប៉ុន្តែយើងត្រូវធ្វើលុយទីទួយទេអុយរ៉ាណាស្តា Hello មិញវាមកហៅខ្ញុំតា 100 ហ្នឹង108អស់180ក៏ប៉ុន្តែគេមានទឹកកលេងទឹកអីដល់ណាគ្នាឃើញប្រុសស្អាតកាហ្វេគេកែវនេះនេះបងខ្ញុំរមត្រូវរមនេះបែបបានរមនេះអរគ្នានេះកាហ្វេគេអូមកកំងមកឆាណាទេហើយជួយកាហ្វេជួយហ្នឹងឆ្ងាញ់តើអូបងមិនឆ្ងាញ់លីលីមិនមកឆាឆ្ងាញ់ហ្មងឥឡូវហត់ទៅវិញខ្ញុំទៅអស់ចិត្តហ្នឹងថាมันថតអីនេះយកទៅទៅវិញបាយបាយ នេះតោះគ្នាហើយមួយថ្ងៃហ្នឹងគឺខ្ញុំមិនមែនមកត្រឹមតែទឹកធ្លាក់មានផ្កានេះមកមុខទេមុននឹងមកដល់សួនផ្កានេះហើយគឺថាព្រឹកមិញនៅមួយណែណគឺថាទៅលេងជាមួយនឹងវាខ្សាច់ឌូបៃនេះជិះអូតផងជិះឡានផងហើយបន្ទាប់មកគឺយើងបានទៅជាមួយនឹងហាងកាហ្វេឌូបៃដែលនៅហ្នឹងគឺគេមានកន្ត្រកខ្សែកាបឲ្យយើងជិះទីចង់អស់ខ្យល់ដែរហ្នឹងណាអ្នកគ្នាបន្ទាប់ពីហាងកាហ្វេហ្នឹងហើយគឺ guide បាននាំយើងមកហាងគេលក់របៀបថារបស់ផ្ញើអញ្ចឹងណាចេញពីហ្នឹងគឺថាពេលយប់យើងទៅដើរជាមួយនឹង street food គេទីអ្នកនរគ្នាកុំភ្លេចតាមដានវីដេអូបន្តបន្តអ្នកនរគ្នាដែលលេងជាមួយនឹង My Travel គឺថាពិតជាសប្បាយមែន។